នេះពុទ្ធរូបធ្វើពីឈើអឺប៉ណ្ណបើយើងគិតពីដំបូងមកអឺតែបើជាដុំឈើមួយដុំឯងអាអាចនឹងត្រូវគេអង្គុយឬក៏គេបោះចោលនៅក្នុងព្រៃអីចឹងក៏ថាបានដែរប៉ុន្តែនៅពេលឯងយើងយកមកឆ្លាក់ហើយមានទឹកដៃល្អគេជាវយកមកសម្រាប់ជាពុទ្ធបដិមាថ្វាយបង្គំចឹងហើយយ៉ាងណាមនុស្សយើងមានតម្លៃវាតលែត្រូវការការរៀបចំឆ្លាក់ឲ្យបានល្អធំធៅទើបរបស់ហ្នឹងខ្លាចជារបស់មានតម្លៃថ្នាលបណ្ដោះដែលធ្វើឲ្យមនុស្សម្នាក់មានតម្លៃវានៅលើគ្រួសារដំបូងគេហើយពុកម្ដាយបរិស្ថានរស់នៅពាក្យសម្ដីសម្ដៅអាយុបត់របស់ពុកម្ដាយរបស់បងប្អូននៅក្នុងក្រុមគ្រួសារជីដូនជីតាហ្នឹងអាចមានឥទ្ធិពលខ្លាំងទៅលើកូនហើយសាលារៀនហើយនិងសង្គមតាមរយៈប្រព័ន្ធផ្សព្វផ្សាយទូទស្សន៍វិទ្យុសម័យបច្ចុប្បន្នមាន Facebook មាន YouTube អីជាដើមហ្នឹងបានថាវាចាំបាច់ត្រូវការប្រឹងប្រែងខ្លួនឯងហ្នឹងសំខាន់ណាស់មិនអាចបុគ្គលការអប់រំនឹងឲ្យអ្នកដតីអ្នកជំនាញខ្លួនហ្នឹងឲ្យគេរុញយើងរហូតទេបន្តតែយើងបដោះនិស្ស័យល្អហើយប្រឹងប្រែងដោយខ្លួនឯងឲ្យបានខ្លាំងក្លាមែនតើដូចជាព្រះអង្គមុននឹងបានត្រាស់ហ្នឹងព្រះអង្គត្រូវការការដុសខាត់សម្អាតសន្តានចិត្តអរិយបទរស់នៅនឹងតាមរយៈការធ្វើទានការិយាតាមរយៈការរក្សាសីលធម៌ប្រចាំខ្លួនបានល្អការតស៊ូព្យាយាមការរៀនសូត្រមានខន្តីមានអត់ធន់មានអធិដ្ឋានចិត្តខ្ពស់មិនងាយបោះបង់ជួបបញ្ហាលំបាកបណ្ណាក៏មិនលះបង់ទិសដៅដែរមានមេត្តាមានឧបេក្ខាមានបញ្ញាក្នុងដំណើរជីវិតហើយសំរឿយទៅដុសខាត់បន្តិចម្ដងរហូតចុងក្រោយបតីស្អាតបរិសុទ្ធបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធមានតម្លៃត្បិតថាព្រះអង្គបរិនិព្វានទៅហើយក៏ដោយប៉ុន្តែគេនៅតែបង្អោនចិត្តថ្វាយបង្គំធ្វើជារូបបដិមាស្នងដើម្បីថ្វាយបង្គំទៀតផងនឹងដោយអនុភាពនៃការដុសខាត់សម្អាតឆ្នៃខ្លួនឯងឲ្យមានគុណធម៌ឆ្នៃខ្លួនឯងឲ្យមានប្រយោជន៍នឹងបណ្ដោះឧបនិស្ស័យល្អនឹងឲ្យបានច្រើនតាមរយៈការសេពគប់ការសិក្សារៀនកោសោតការស្ដាប់ការត្រិះរិះការពិចារណាការលះបង់នៅភាពខ្ជិលសៅមងមួម៉ៅស្មុគស្មាញពិបាកចិត្តមានបញ្ញាស្មារតីរឹងប៉ឹងក្នុងជីវិតទៅហើយសិលធម៌ក្នុងខ្លួនល្អទៅធ្វើឲ្យយើងក្លាយទៅជាមនុស្សមានតម្លៃទៅជាមនុស្សពេជ្រចេះជាមនុស្សមាសអ្នកណាក៏ចង់បានក៏អ្នកណាក៏ត្រូវការហើយសំខាន់គឺយើងខ្លួនយើងរួមផ្សំជាមួយនឹងបរិស្ថានជុំវិញយើងភាគរយច្រើនណាបរិស្ថានជុំវិញក៏មានឥទ្ធិពលខ្លះដែរប៉ុន្តែអ្នកដែលអាចប្រឹងលូតគឺខ្លួនយើងអញ្ចឹងយើងព្យាយាមបណ្ដុះនិស្ស័យល្អខ្លួនយើងឲ្យបានច្រើនហើយព្យាយាមកែទម្លាប់មិនល្អឲ្យបានច្រើនព្យាយាមដាក់តម្លៃចូលក្នុងជីវិតរបស់យើងយើងខ្លាចទៅជាមនុស្សមានតម្លៃអនុមោទនា
ក្នុងពុទ្ធសាសនាថាក្នុងបើយើងដឹកនាំគេបើយើងអត់សមត្ថភាពយើងអត់អាចដឹកនាំគេបានទេចឹងស្អីខ្លះជាសមត្ថភាពជាចំណេះដឹងរបស់យើងជំនាញ accounting ស្អីបើយើងកាន់ផ្នែកណាមួយប៉ុន្តែមានអាជំនាញមួយទៀតដែលយើងត្រូវតែអត់ម្បាននោះគឺជំនាញតំណាក់តំណងជំនាញយល់អំពីមនុស្សបើមិនបើខ្វះហ្នឹងក៏អត់អាចធ្វើការមួយគេបានល្អក៏អាចដឹកនាំមួយគេបានល្អដែរចឹងពុទ្ធលោកមាន concept ខ្លះតាក់ទងនឹងជំនាញហ្នឹងអមួយរឿងសពរិស័ទធោតគោលការណ៍របស់មនុស្សប្រកែមនុស្សល្អមាន7នេះគឺស្គាល់ហេតុមានរឿងអីមើលហេតុសិនស្គាល់ផលថាបើធ្វើអញ្ចឹងទៅវាបានផលអីស្គាល់ខ្លួនឯងឋានៈទួនាទីរបស់យើងប៉ុណ្ណាកុំដើរជាន់ជើងគេដើរជាន់ជើងគេវាមិនអីជួនណាដែលលោកថាណែឲ្យស្គាល់ខ្លួនឯងកុំឲ្យអាពេលគេអាពេលគេមិនទាន់ហៅផងឡើងអង្គុយលើវេទិកាដល់ពេលម៉ោងពិធីការគេថាសូមអញ្ជើញឯដំចុះក្រោមវិញអានឹងយើងអត់ស្គាល់ខ្លួនឯងដឹងហើយអតញ្ញូតាស្គាល់កលៈទេសៈពេលណាយើងគួរធ្វើពេលណាគឺគួរនិយាយកុំឲ្យចេះតែមានមាត់ហើយចេះថាមកមកទៅគ្នាកំពុងខឹងចេះថាដែរនឹងក៏ទៅប៉ះពាល់ដល់អារម្មណ៍គ្នាមានរឿងមួយទូចាស់ថ្មលើរឿងមួយចាស់អ្នកស្រុកជឿថាដើមឈើនឹងវត្ថុជាវត្ថុស័ក្តិសិទ្ធិសុំបន់អីក៏បានដែរហើយនាំគ្នាយកសัตว์មកកាប់បូជាយ៉ាញ់កូនពុករាជបុត្រគិតថាជំនឿនឹងខុសទេឪអញក៏យល់ខុសប្រជាជននៅក្នុងស្រុកក៏យល់ខុសប៉ុន្តែក្នុងនាមពុកជារាជបុត្រចឹងយើងអាចទៅកែទម្លាប់នឹងបានទេអត់បានទេនៅរហូតដល់ប្របីដាបានសោយទីវង្គួតទៅប្រគល់រាជឲ្យពីណាគេឲ្យកូនហ្នឹងរាជបុត្រហ្នឹងរាជបុត្រហ្នឹងក៏លោកគិតថាទេបើអញទៅបខំគេមិនឲ្យបែកបន់បខំគេមិនបានទេវានៅក្នុងជំនឿរបស់មនុស្សអញ្ចឹងលោកមានបច្ចេកទេសរបស់លោកលោកថាឥឡូវអញ្ចេះមុននឹងយើងបានសោយរាជយើងបានទៅបែកបន់នៅក្រោមដើមជ្រៃហ្នឹងឥឡូវដល់ពេលដែលយើងត្រូវលាបំណន់ហ្នឹងហើយបំណន់ដែលយើងត្រូវលាគឺយើងនឹងយកមនុស្សណាដែលកាប់សម្លាប់គេដែលលួចឆក់ប្លន់គេដែលលួចកូនប្រពន្ធគេក៏ហក់បោកប្រាស់ដែលប្រព្រឹត្តសូរាយកអ្នកហ្នឹងទៅបូជាយ៉ាញ់ចំនួន 1,000 នាក់រាប់ចាប់តាំងពីannouncement ហ្នឹងធ្វើ3ខែក្រោយ3ខែទៅណាធ្វើខុសចាប់កាប់សម្លាប់ចោលហ្មងដល់ហើយអញ្ចឹងមានអ្នកណាទៅសម្លាប់សัตว์បូជាយ៉ាញ់អីទៀតដែរអត់ទេលោកថាណាសម្លាប់គេចាប់អានឹងយកទៅសម្លាប់វិញហ្មងចុងក្រោយលោកកែប្រែទម្លាប់ហ្នឹងលោកបញ្យលវិញថាជំនឿហ្នឹងខុសទេមិនមែនទៅបំស្រន់កាប់សម្លាប់គេហើយបំស្រន់បានសម្រេចមកវិញអញ្ចឹងចង់ទាញទៅអត្តន័យមកវិញថាព្រះអង្គស្គាល់កលៈទេសៈដែលប្របីដាននៅជាមេដឹកនាំមិនអាចកែប្រែទម្លាប់នឹងបានតលដល់ពេលណាបានអាចកែបានតលលោកឡើងធ្វើជាស្ដេចខ្លួនឯងហ្មងស្គាល់ប្រមាណទៅហូបជុំគ្នានឹងកុំអាគេបោះហ្វេនឹងឯងអាឆ្ងាញ់នឹងយកអស់លីងអញ្ចឹងតែនិយាយនឹងតប៉ែអញ្ចឹងថ្ងៃហ្នឹងគេឲ្យនិយាយថ្មនិយាយច្រើននេះសុំទោសណាទោះអីនឹងឲ្យដឹងថាបណ្ណាសំល្មមស្គាល់បុគ្គលដែលយើងទៅនិយាយជាមួយ
មនុស្សនឹងចំណងចំណូលចិត្តហ្មងធ្វើការជាមួយគ្នានឹងមនុស្សនឹងចូលចិត្តត្រង់ត្រង់មនុស្សនឹងចូលចិត្តផ្អែមអីចឹងទៅឲ្យស្គាល់អញ្ចឹងមួយទៀតស្គាល់វប្បធម៌បែបនេះទៅស្រុកណាមានវប្បធម៌ហ្មងគឺធ្វើហ្មងកុំឲ្យជាឈំឆ្គងពេកនឹងជាសពុរិស័កធរគូការទាំង7របស់មនុស្សល្អយើងធ្វើមេគេមួយកុំឲ្យជឿគ្រាន់តែអីគេគេខ្សាប់មកលឺគេហៅមនុស្សទៅជាអីគេទៅជាសហ្នឹងហើយ decision making របស់ពុទ្ធស្ទើរតែទាំងអស់មុននឹងសម្រេចចិត្តជួយចំលោះអីកើតឡើងក៏ដោយព្រះអង្គអត់ដែរសម្រេចចិត្តកំបាំងមុខទេគឺព្រះអង្គហៅគូភាគីទាំងសងខាងមកជជែកគ្នាមានករណីមួយករណីហ្នឹងមិនជាធំដុំអីទេញោមមួយលោកទៅឆាន់ឆាន់ឆាន់ហើយលោកញោមនឹងសួរលោកម្ចាស់អាឡែងខ្ញុំការសោយអារម្មណ៍វេទនាស្គាល់ធ្លាប់ឮពាក្យវេទនាធ្លាប់ឮហ៎វត្តវេទនាខ្មែរយើងឮមកពាក្យហ្នឹងតាមន័យថាម៉េចវេទនាជឺចាប់បើក្នុងន័យធម៌វេទនាជា neutral ឯងជា neutral term ឯងពាក្យហ្នឹងនៅកណ្ដាលឯងបើសុខវេទនាហ្នឹងអានឹងស្អីគេសក់តើដល់ទុកវេទនាហ្នឹងអីគេទុកអញ្ចឹងតើដល់អញ្ចឹងញោមហ្នឹងសួរលោកម្ចាស់វេទនាពុទ្ធសំដាយមានប៉ុន្មានលោកថាបើអាត្មាដឹងមកទៅរៀនពីព្រះមកវេទនាមាន2សុខវេទនាមួយអីគេមួយទៀតទុកវេទនាមួយដល់ញោមនោះថាទេអត់ទេកណាស្ដាប់ពីព្រះដែរមាន3សុខវេទនាមួយទុកវេទនាមួយអាមួយទៀតអីគេអាកដាកដាលអូពេខាវេទនាអញ្ចឹងអាទុកខមសុខវេទនាអេឆ្លោះគ្នាហ្មងឆ្លោះគ្នាវ៉ាយនៅនឹងឆានហើយអត់សុខចិត្តទៅជួព្រះជួព្រះធ្វើម៉េចដើម្បីដោះស្រាយបានវ៉ាងហៅតាំងពីមិញមិញមិញពីភិក្ខុមានរឿងអីហើយញោមមានរឿងអីជជែកគ្នាវ៉ាយទៅបានព្រះអង្គថាហ្នឹងហើយអាញោមអើយភិក្ខុអើយវេទនាមាន2ក៏ត្រូវមាន3ក៏ត្រូវមាន5ក៏ត្រូវមាន7ក៏ត្រូវមាន9ក៏ត្រូវបើអ្នកទាំងអស់គ្នារៀនឲ្យបានចេះដឹងច្រើនទៅលេងអីគេលេងអីគេលេងឆ្លោះគ្នាហើយអាឆ្លោះគ្នាដោយសារអីដោយសារអីដោយសារអត់ចេះទេដឹងថាអញគិតនឹងត្រូវអញ្ចឹងបានព្រះអង្គឲ្យដោះស្រាយបញ្ហាអីក៏ដោយព្រះអង្គស្ដាប់ទាំងសងខាងសិនបាន make decision ក្រោយអូខេមួយទៀតកុំអាងតតគ្នាកុំគ្រាន់តែឃើញនៅក្នុងតម្រា